ក្រោយទទួលរងនឹងការរិះគន់រឿងពូកស្រាប់តែលោកស្រីត្រីដាណាចេញមុខប្រលះផាំងផាំងតបទៅកាន់អ្នកតែស្កនិងឌីជេកណ្ដុលផាំងផាំងបែបនេះវិញក្រោយពីស្ងប់ស្ងាត់មួយរយៈថ្មីៗនេះគេឃើញអ្នកលេងបណ្ដាញសង្គមភាគច្រើនបង្ហាញការមិនពេញចិត្តក្រោយពីលោករស់រាជសាលប្រើពាក្យសម្ដីបែបនេះសួរទៅកាន់អ្នកលេងបណ្ដាញសង្គមតាមរយៈវីដេអូខ្លីមួយ គេបានឃើញអ្នកខមមិនជាច្រើនរិះគន់ទៅលើលោករស់រាជសាលរហូតដល់មានការបិទខមមិនទៀតផងតាមរយៈវីដេអូខ្លីមួយប្រមាណជាង1នាទីគេបានឃើញលោកស្រីត្រីរណានិងស្វាមីឡាយលោកពូកដោយនៅក្នុងនោះលោករស់រាជសាលបានបោះសម្ដីថាស្គាល់ពូកអត់បងប្អូនទាំងអស់គ្នាបើទោះបីជាសម្ដីរបស់អគ្គនាយកក្រុមហ៊ុនដាណាត្រីរូបនេះនិយាយដោយមានទឹកមុខលែងសើចក្តី តែគេសង្កេតឃើញថាមានអ្នករិះគន់ជាច្រើនដោយអ្នកខ្លះបានរិះគន់ដោយត្រង់ៗទៅលើលោករស់រាជសាលតែខ្លះបានត្រឹមដាក់រូបភាពហួសចិត្តប៉ុណ្ណោះនៅក្នុងនោះគេក៏សង្កេតឃើញគណនី Facebook របស់ DJ កណ្ដុលក៏បានចេញវីដេអូរិះគន់ចំៗទៅកាន់លោករស់រាជសាលនិងលោកស្រីត្រីដាណាក្រោយពីឃើញស្វាមីរបស់លោកស្រីត្រីដាណាសួរទៅ fan ថាស្គាល់ពូក អត់ គ្រាន់តែឃើញវីដេអូរបស់ឌីជេកណ្ដុលភ្លាមលោកស្រីត្រីដាណាបានចេញវីដេអូប្រលះផាំងផាំងទៅកាន់ឌីជេកណ្ដុលអ្នកសារព័ត៌មានមួយចំនួននិងអ្នកតែស្កបានយកវីដេអូរបស់លោកស្រីនិងស្វាមីនិយាយលេងជាមួយហ្វេនៗទៅផុសតែធ្វើឲ្យគេយល់ច្រឡំទៅលើលោកស្រីនិងស្វាមីបែបនេះដោយលោកស្រីសុំឲ្យឌីជេកណ្ដុលលោកវីដេអូនេះជាបន្ទាន់បើមិនចង់មានរឿងហើយមុននឹងរិះគន់លោកស្រីនិងស្វាមី សូមមើលឲ្យច្បាស់សិនថាវីដេអូគេលេងសើចឬមែនទែននៅក្នុងការឡាយនោះលោកស្រីក៏បាននិយាយថាសូមឲ្យទេវតាបារម្ភមុខអ្នកដែលយកវីដេអូលោកស្រីទៅកាត់តនិយាយមិនមែនជាការពិតនិងដណ្ដើមមិនស្គាល់ពន្លឺថ្ងៃហើយលោកស្រីបន្ថែមទៅកាន់អ្នកតែស្គាល់បែបនេះថាអ្នកតែស្គាល់មួយចំនួនក៏អញ្ចឹងដែររៀនមើលមនុស្សឲ្យច្បាស់កុំរបៀបតាមជាន់គ្នា ដោយលោកស្រីបន្តថាពេលគេប្តឹងតាំងថាគេជួបប្តឹងមនុស្សមិនមែនដុំថ្មទេចេះឈឺចាប់ដូចគ្នាហើយលោកស្រីផ្ដាំទៅទីជេកណ្ដុលដូចគ្នាថាសូមឲ្យលោកវីដេអូនេះជាបន្ទាន់ព្រោះលោកកំពុងញុះញង់ឲ្យមានការរើសអើងហើយលោកស្រីបានបញ្ជាក់ថាវីដេអូលោកពូកនេះគឺយូរហើយតាំងពីលោកស្រីទើបតែរៀបការហើយសូមបញ្ជាក់ផងដែរថាគិតមកដល់ពេលនេះលោកស្រីត្រីរណានិងលោករស់រាជសាលបានរៀបការប្រមាណជាមួយខែហើយ ដោយលោកទទួលបាននូវការសរសើរថាជាស្វាមីល្អចេះការពារភរិយានិងមានចំណុចល្អតូចៗជាច្រើនតែធ្វើឲ្យលោកស្រីត្រីរណាជាភរិយាពេញចិត្តកាន់តែខ្លាំងប៉ុន្តែតំណែងមួយនេះអាចនឹងមានសុវត្ថិភាពព្រោះអ្នកជំនួញអនឡាញរូបនេះបានបញ្ជាក់ថាបើស្វាមីមិនមានភាពស្មោះត្រង់លួចមានស្រីនោះលោកស្រីនឹងលែងចោលដោយមិនស្រណោះឡើយ